ពិសិដ្ឋមានឃើញ share screen ដែរពិសិដ្ឋ ឃើញទេតាឃើញឃើញហើយ OK ហ្នឹងហើយពិសិដ្ឋអត់សូវមានសេវាហ្នឹងណាតែអត់អីស្ដាប់បានណាឃើញចូលដាច់ចូលដាច់ដែរណាអឺពិសិដ្ឋធ្វើត្រូវច្រើនណាប៉ុន្តែអឺគាត់ថាខ្វះតិចតួចណាអឺចាំមើលបង្ហាញកន្លែងខ្វះអានេះពិសិដ្ឋ radical នេះទាញឲ្យផុតមកដល់3មកណាមកលើ3ផងណាព្រោះ3ហ្នឹងក៏ radical ដែរយើងបញ្ចូលគ្នាក្នុង radical ណាបើយើងដាក់3ហ្នឹងនៅក្រៅវាអាចខុសណាអាចគុណមិនកើតអញ្ចឹងណាទៅដាក់អាណាអឺអានេះរឹសរឹសការ៉េនៃ3ណាហើយរឹសការ៉េនៃ1ភាគ3ស្វ័យគុណ2ណាអញ្ចឹងបាទដាក់បញ្ចូលគ្នាបានបញ្ចូលគ្នាគ្រាន់តែ radical នេះទាញឲ្យវែងមកឲ្យមកដល់3មកណាដូចអានេះដូចអានេះណាពិសិដ្ឋធ្វើត្រូវហើយចម្លើយត្រូវណាហើយអានេះក៏អញ្ចឹងដែរអានេះអត់អីពិសិដ្ឋសម្រួលមុនល្អណាចែកនឹង25បណ្ដោយទៅ125ចែកនឹង25បានប៉ុន្មានបាន5ណាណាបាន5អញ្ចឹងបាន5គុណនឹង2 10ត្រូវឬឬគូបនៃ10ណាហើយអានេះពិសិដ្ឋគាត់ទៅច្រឡំអានេះពិសិដ្ឋត្រូវហើយគាត់ថានេះពិសិដ្ឋកណាអានេះសន្ទុះវា3យើងបញ្ចូលវាស្វ័យគុណ3ដែរតែពិសិដ្ឋដាក់2ឡើយនេះដាក់2ណាលេខ2ណាអញ្ចឹងពិសិដ្ឋដាក់កន្លែងហ្នឹងគាត់កែ3ទៅប៉ុន្តែពិសិដ្ឋគិតថា3ឯងប៉ុន្តែពិសិដ្ឋប្រហែលជាទៅសេច្រឡំណាអានេះអានេះបើអានេះសន្ទុះវា3នេះទោះវាក៏3ដែរណាបញ្ចូលគ្នា3តែពិសិដ្ឋគិតត្រូវគិតអានេះត្រូវណាគិតអានេះត្រូវគិត3ពិសិដ្ឋគិតស្វ័យគុណ3 2គីបมันស្មើ8ណា8ដល់11 11គីបស្មើបើពិសិដ្ឋដាក់អញ្ចេះក៏ស្រួលដែរដល់121គុណនឹង11ទៀតណាអញ្ចឹង11គុណ11 121 121គុណ11ទៀតណាអញ្ចឹងពិសិដ្ឋសម្រួលមុនក៏ល្អដែរអញ្ចឹងស្រួលណាយក121នេះសម្រួលនឹង121នេះណាអញ្ចឹងឃើញបានឃើញអានេះ11គុណនឹង7 77លើ8ណាឬគូបនៃ8លើ77បាទល្អចម្លើយត្រូវណាគាត់ថាថែមតែកន្លែងនេះគូសឲ្យមកដល់3មកមកលើ3មកដាក់ radical ទាំងអស់គ្នាហើយកន្លែងនេះពិសិដ្ឋដាក់ស្វ័យគុណ3ណាស្វ័យគុណ3អានេះដូចលេខ2ណាអូខេល្អឥឡូវយើងទៅមេរៀនគណិតយើងបន្តទៀតចឹងឯមុនរៀនដល់ហ្នឹងណាដល់ដល់ផលដកផលបូកណាដូចជាដល់ហើយហើយយើងត្រូវចេះបំលែងបើវារ៉ាឌីកង់ខុសគ្នាណាអញ្ចឹងយើងទៅធ្វើម៉េចឲ្យមានរ៉ាឌីកង់ដូចគ្នាហើយវាបើឬការ៉េការ៉េដូចគ្នាឬគូបគូបដូចគ្នាបានយើងអាចបូកចូលគ្នាបានណាទាញជាកតាបានណាអាចទាញជាកតាបានឥឡូវបញ្យល់អានឹងថែមតិចទៀតទៅឥឡូវយើងមើលចម្លើយវាទៅនេះ1នេះ3ឬការ៉េនៃ11បូក5ឬការ៉េនៃ4គុណនឹង11ដក3ឬការ៉េនៃ9គុណនឹង10 11ណាអញ្ចឹងយើងអានេះនៅដដែលទេ3ស្មើ3នេះអានេះនៅដដែលទេណា3ឬការ៉េនៃ10 11ណាអូអានេះគេកន្លែងនេះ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 អានេះ44ទេណា44ស្មើប៉ុន្មានបំលែងគេបំលែងវាណាអញ្ចឹង44ស្មើ4គុណនឹង10 11យើងរកឲ្យនេះឲ្យដូចរ៉ាឌីកង់ដូចគ្នាណាធ្វើម៉េចឲ្យរ៉ាឌីកង់ដូចគ្នាបានយើងអាចទាញជាកតាបានណាអាចបូកបានស្រួលងាយស្រួលណាបើរ៉ាឌីកង់ខុសគ្នាយើងមិនអាចបូកបានទេណាអញ្ចឹងអានេះបានន័យថា4គុណនឹង11ស្មើ40 44ណាស្មើ44នេះស្មើ40 44នេះណានេះហើយដល់នេះដក3នៅដដែលដក3ឬការ៉េនៃ99 99ស្មើប៉ុន្មានគុណប៉ុន្មានយកអានេះ11ដែរបានន័យថា9គុណនឹង10 11ណាចាអានេះអានេះបញ្ចេញមកបញ្ចេញមកចាអានេះនៅដដែលទេអានេះនៅដដែលប៉ុន្តែអានេះបញ្ចេញបញ្ចេញ4មកណា4នេះបានប៉ុន្មានការ៉េបាន2ការ៉េ2ការ៉េណា4ហ្នឹង2ការ៉េអញ្ចឹង4ហ្នឹងស្មើ2 2ការ៉េណាអញ្ចឹង2ការ៉េ4នឹង2ការ៉េអញ្ចឹងបញ្ចេញមកពីរ៉ាឌីកាល់បានតាមពិតអានេះអានេះអញ្ចឹងណារ៉ាឌីកាល់អញ្ចឹងអញ្ចឹងកាលណា និទស្សនិងសន្ទស្សដូចគ្នាយើងបញ្ចេញ2មក2គុណនឹង5បញ្ចេញមកបាន2 2គុណ5បានប៉ុន្មាន10ណា10អានេះគេដាក់កាត់យកក្នុងការយើងបើយើងអត់ដឹងយើងអត់យល់ទេណាបានយើងឲ្យដឹងណាអានេះ10ចាអានេះ10 11ណាឬ10 11ដល់អានេះបញ្ចេញមកនេះ9នេះបញ្ចេញមកបានបាន3 3ការ៉េ3ការ៉េណា9នេះបាន3ការ៉េអញ្ចឹងបញ្ចេញមកបាន3 3គុណ3ស្មើប៉ុន្មាន9ណាហើយយើងកាលណារ៉ាឌីកង់ដូចគ្នាអានេះ11អានេះ11ឬការ៉េ11ឬការ៉េ11យើងអាហ្នឹងទាញជាកតារួមមកណាឬក៏យើងបូកតាមេគុណវាទេបូកតាលេខខាងក្រៅទេណាលេខខាងក្រៅរ៉ាឌីកាល់ទេបូកតាចំនួនទេណាអញ្ចឹងយើងយកមក3បូកម៉ានបូក10ម៉ាន13 13ដល់9ម៉ានសល់4 4ឬការ៉េ10 11ណាអញ្ចឹងអានេះក៏ដូចគ្នាដែរ B យើងមើល B ទៅ B ម៉ាន3គុណនឹងម៉ាននេះគេបំលែងទៀតហើយគេបំលែងទៀត18វាស្មើ9គុណនឹង2វាព្រោះរ៉ាឌីកង់វាខុសគ្នាអញ្ចឹងបានគេបំលែងណាបំលែងកាលណាបំលែងរ៉ាឌីកង់ដូចគ្នាទៅយើងបូកតែមេគុណទេបូកឬដកតែមេគុណទេហើយរ៉ាឌីកង់ទុកនៅដដែលណាចាំអាហ្នឹងត្រូវចងចាំបណ្ដោយណានេះគេថាគេបូកឬក៏ដកតែមេគុណទេនឹងមេគុណទេណាហើយរ៉ាឌីកង់ទុកនៅដដែលកាលណាមានរ៉ាឌីកង់ដូចគ្នាណាធ្វើម៉េចឲ្យមានរ៉ាឌីកង់ដូចគ្នាណាអញ្ចឹងបានយើងបំលែងដើម្បីឲ្យរ៉ាឌីកង់ដូចគ្នាអញ្ចឹង18នេះបានអីគេបាន9គុណនឹង2ឥឡូវយើងរកមួយទៀត12នេះបានបានបាន4 4បាន4គុណនឹង3ណាដល់នេះ75បានបាន25គុណនឹង3ណាអានេះឬការ៉េនេះនៃ2ទុកនៅដដែលណាអញ្ចឹងយើងមើលទៀត9នេះស្មើបានការ៉េស្មើ3ការ៉េ3ការ៉េបញ្ចេញមកបាន3ណាដោយសារនេះនិទស្សវាការ៉េនេះសន្ទស្សវាការ៉េនិទស្សវាការ៉េដូចគ្នាយើងបញ្ចេញបានមក3 3គុណ3បានកាលណាបញ្ចេញមកគុណមេគុណវាមកណាគុណមក9 9ឬការ៉េនៃ2ដល់នេះអានេះបានដែរអានេះ4នេះបញ្ចេញមកបាន2ណាបាន2 2ការ៉េនេះបញ្ចេញមកបាន2ការ៉េឬការ៉េនៃ3នៅដដែលណាដល់នេះទៀតអានេះគេបូក25 25បានប្រមាណការ៉េបាន5ការ៉េណា5ការ៉េបញ្ចេញមកចេញពីរ៉ាឌីកាល់មកបាន5ណា5ឬការ៉េនៃ3បូកឬការ៉េនៃ2ហើយយើងយកអានេះឬការ៉េដែលមានរ៉ាឌីកង់ដូចគ្នាបូកចូលគ្នាមកណាអញ្ចឹងអានេះ9ឬការ៉េនៃ2អាណាអានេះបូកកើតទេណាដោយសារនេះរ៉ាឌីកង់វា3អានេះរ៉ាឌីកង់វា3អញ្ចឹងបូកបានតែនេះទេបូកបានតែនេះទេអញ្ចឹងយកអានេះបូកនេះណាតាមពិតអានេះមាន1នៅពីមុខដែរប៉ុន្តែគេមិនដាក់កាលណា1គេមិនដាក់ទេចាំណាអញ្ចឹង9នេះបូកតែមេគុណវាមក9បូក1បាន10ណា9បូក1 10ណា10ឬការ៉េនៃ2ដូចបាំងលេខនេះណាអញ្ចឹង10ណា10ឬការ៉េនៃ2ហើយយើងយកនេះអាដែលមានរ៉ាឌីកង់ដូចគ្នានេះឬការ៉េនៃ3ឬការ៉េនៃ3ដូចគ្នាយើងយកបូកដកគ្នាទៅណាដក2ដក5ស្មើដកប៉ុន្មានដក2ដក5ស្មើបូកណាកាលណានេះយកលេខធំនេះមកដកលេខតូចមកហើយសញ្ញាយកតាមលេខធំនេះណាយើងបូក3ស្មើបូក3ណាបូក3ហើយរ៉ាឬការ៉េឬការ៉េនៃ3នេះទុកនៅដដែលដោយសារវាមានរ៉ាឌីកង់ដូចគ្នាចឹងអានេះទុកនៅដដែលអញ្ចឹងអានេះជាចំជាចម្លើយណាដោយសារនេះរ៉ាឌីកង់ខុសគ្នាយើងមិនអាចបូកវាបានទេណាអញ្ចឹងយើងមើលទៀត C អានេះក៏មិនខុសគ្នាដែរយើងកលៃដូចគ្នា3ឬគូបនៃ8គុណនឹង3 8គុណនឹង3នេះគេបំលែង24នេះ24វាបាន8គុណនឹង3ណា8គុណ3អញ្ចឹងអានេះទៀតគេបំលែងទៀត81បូក6ឬគូបនៃ81អញ្ចឹង81បានប៉ុន្មាន81មកបាន27គុណនឹង3ណា81គុណនឹង3អញ្ចឹងអានេះយើងបំលែងនេះអានេះដូចគ្នាអានេះដូចគ្នា3ដូចគ្នាណាយើងបំលែងដើម្បីឲ្យរ៉ាឌីកង់ដូចគ្នាណាដើម្បីបូកតែមេគុណទេណា ចឹង8 8ស្មើប្រមាណគូបអញ្ចឹង8ហ្នឹងបើស្មើប្រមាណគូប8ស្មើស្មើ3 3គូបណា3គូបអានេះឬទី3ផងកុំកុំភ្លេចណាដោយសារនេះ3យើងអញ្ចឹង8ស្មើ3 3គូបអញ្ចឹង3គូបបញ្ចេញមកបានបានបាន3ណាបាន3អញ្ចឹង3គុណនឹង3អេបាន2សំទោសអូខុសបាត់ណាបាន2បានត្រូវណាអញ្ចឹង3គូបខុសហ៎ពិសិដ្ឋអត់នេះឃើញប្រាប់ផងជាងការច្រឡំណាខុសបាត់អានេះ2 2គូបបានត្រូវណា3គូបលើសបាត់ហើយបាន3 3ដង9បាត់ហើយលើសបាត់ណាអញ្ចឹង2 2 2គូបណា2គូបអញ្ចឹងបញ្ចេញមកបាននេះកាលណានិទស្សនិងសន្ទុះដូចគ្នាយើងបញ្ចេញពីរ៉ាឌីកាល់បានបាន2 2គុណនឹង3បាន2បញ្ចេញមកគុណនេះគុណនឹង3នេះបាន6ណា6 6នេះបាន6សំទោសនេះអានេះបានអានេះទេណាអាហ្នឹងលេខផ្សេងបាន6 6ឬគូបនៃនៃ3ដល់អានេះវិញ6ឬគូបនៃ27គុណនឹងគុណនឹង3 27គុណនឹង3គឺបានមកពីគេនេះគុណទៅបាន81ណាបាន81ដែលដែលយើងបំលែងដើម្បីឲ្យរ៉ាឌីកង់ដូចដូចគ្នាណាយើងបាន8 81ណាអញ្ចឹង27នេះស្មើប៉ុន្មានគូប27ពិសិដ្ឋ27ស្មើប៉ុន្មានគូបអញ្ចឹងនេះអានេះអញ្ចឹង 27ស្មើ3គូប យ៉ាល្អណា27គឺស្មើ3 3គូប27ហ្នឹងគឺស្មើ3គូបណា3គូបកាលណាសន្ទុះនិងនិទស្សដូចគ្នាយើងបញ្ចេញពីរ៉ាឌីកាល់បានណាបញ្ចេញពីរ៉ាឌីកាល់បានចាអានេះបាន3ចេញមកបាន3អញ្ចឹង3គុណនឹង6បានកាលណាបញ្ចេញមកគុណមេគុណវាមកណាគុណណាគុណមកបាន6 3ដង18នេះ18 3នេះទុកដដាលកាលណាអឺរ៉ាឌីកង់ដូចគ្នាណាឬការ៉េនៃឬគូបដូចគ្នាឬគូបដូចគ្នារ៉ាឌីកង់ដូចគ្នាយើងបូកតែមេគុណនេះហើយឬគូបនោះទុកនៅដដដែលណារ៉ាឌីកង់នោះទុកនៅដដដែលណាឬការ៉េនោះទុកនៅដដែលឬក៏ឬគូបនោះទុកនៅដដដែលណាចឹងអានេះទុកនៅដដែលមក3នេះយើងបូកតែនេះទេបូកតែមេគុណនេះ6និងបូកនឹង8គឺ20 24ឬគូបនៃនៃ3ណាចឹងអានេះក៏ដូចមិនខុសគ្នាដែរចឹងកន្លែងហ្នឹងពិសិដ្ឋយល់ណាឥឡូវទៅឲ្យអស់បដ ாய் ទៅពយល់ពិសិដ្ឋឲ្យអស់បដ ாய் ទៅអឺចឹងយើងមើលតទៀត D 6ឬឬអីគេឬគូបនៃ 8x ការ៉េណាដក2ឬគូបនៃ 27x ការ៉េណាយើងមើលទៅអញ្ចឹងអឺ8នេះយើងបញ្ចេញមកនេះ8នេះយើងបញ្ចេញមកអីគេ8ស្មើប៉ុន្មានគូបគឺស្មើ2គូប2គូបបញ្ចេញមកបាន2អញ្ចឹង2គុណនឹង6 10 12ណាបញ្ចេញមកបាន12ការ៉េគេទុកនៅដដែលចាអានេះទេ27ស្មើប៉ុន្មានគូបស្មើ3 3គូបបញ្ចេញមកបាន3អញ្ចឹងបញ្ចេញមកគុណណា2គុណនឹង3ស្មើប៉ុន្មាន2គុណនឹង3បាន6ណាចានេះសញ្ញាដកណាដោយសារដក2គុណនឹង3អញ្ចឹងបានដក5 6ឬការ៉េមកអញ្ចឹងហើយយើងយកកាលណាអានេះដូចគ្នារ៉ាឌីកង់ដូចគ្នាអានេះ x ការ៉េអានេះក៏ x ការ៉េដែរឬគូបនៃ x ការ៉េអានេះឬគូបនៃ x ការ៉េដូចគ្នាយើងទុកនៅដដែលមកយើងដកតែមេគុណមកណាអញ្ចឹង12ដក6បាន12ដក6 6អានេះទុកនៅដដដែលមកណាជាចំចម្លើយឥឡូវយើងមើល e ទៀតកុំឲ្យសង្ស័យធ្វើឲ្យអស់ไปដល់ទៅអញ្ចឹងយើងមើលទៀត20នេះបានបានគុណបានយើងបំលែងវាបំលែងវាដើម្បីឲ្យរ៉ាឌីកង់ដូចគ្នាដោយសាររ៉ាឌីកង់ខុសគ្នាអានេះ20អានេះ80អានេះ45ខុសគ្នាតោះរ៉ាឌីកង់ដូចគ្នាណាហើយការ៉េការ៉េឬការ៉េឬការ៉េដូចគ្នាបើឬគូបគូបដូចដូចគ្នាណាអញ្ចឹងយើងមើលទៅអញ្ចឹងអឺ20នេះបានបានគុណបានយើងបំលែងវាគឺ4គុណនឹង5ណាដល់80នេះបានបានគុណបានយើងរក16គុណនឹងនឹង5ឃើញទេ16គុណនឹងនឹង5គុណទៅឃើញ80ហើយដល់45បានបានគុណបានគឺ9គុណនឹង និង5ណាអញ្ចឹងយើងបំលែងមកអានេះបញ្ចេញមកបានប៉ុន្មាន4នេះវា2ការ៉េអញ្ចឹងការ៉េកាលណាសន្ទុះនិងនិទស្សដូចគ្នាយើងបញ្ចេញពីរ៉ាឌីកាល់បាន2អានេះបាន2វា2ការ៉េណាដល់16ប្រហែលការ៉េ4ការ៉េបញ្ចេញមកបាន4 5នេះទុកនៅដដែលមកណាហើយ9នេះបានប៉ុន្មានការ៉េគឺ3ការ៉េបញ្ចេញមកដល់3នេះណានៅដដែលហ្នឹងដកហើយកាលណាអឺការ៉េដូចគ្នារ៉ាឌីកង់ដូចគ្នាណារ៉ាឌីកង់ហើយការ៉េការ៉េដូចគ្នាគឺយើងបូកតែមេគុណទេបូក2បូក4 6 6ដក3 3 3ឬការ៉េនៃ5 5ទុកនៅដល់ដដែលឬការ៉េនៃ5ណាករណីអឺដូចគ្នាណាដល់អានេះវិញ F ឥឡូវយើងមើល F F 14ឬការ៉េនៃ3បូក6ឬការ៉េនៃ2ដក11ឬការ៉េនៃ3អញ្ចឹងអានេះយើងបំលែងអត់កើតទេបំលែងអត់ដូចគ្នាបានទេណានឹងប៉ុន្មានគុណប៉ុន្មានទេឲ្យស្មើ2មានតែ2គុណនឹង1ដដែលហ្នឹង1ដដែលណាបំលែងទៅ3ហ្នឹងអាយើងយកតែដូចគ្នាមក14ហើយនឹងដកដក11ឬការ៉េនៃ3អានេះ14ឬការ៉េនៃ3ដូចគ្នាអានេះ2នេះអត់កើតទេដោយសារ2នេះវាខុសរ៉ាឌីកង់ខុសគ្នាណាទោះបីវាការ៉េដូចគ្នាមិនឬការ៉េដូចគ្នាមិនប៉ុន្តែរ៉ាឌីកង់ខុសគ្នាយើងមិនអាចអឺបូកដកវាបានទេទុកនៅដដែលទៅណាអញ្ចឹងយើងអានេះដូចគ្នាយើងទុកអានេះនៅដដែលមកយើងបូកដកតែមេគុណនេះទេ14ដក11បានប៉ុន្មាន14ដក11គឺបាន3 3ឬការ៉េនៃ3បូក6 6ឬការ៉េនៃ2នៅដដែលណាឥឡូវយើងមើលលំហាត់តទៀតសម្រួលវិញឥឡូវយើងមើលសម្រួលទៅឥឡូវមើលលំហាត់ A ណា A ឥឡូវ100ឬការ៉េនៃ128 y ណា y ណាដែលបារាំងគេហៅ y ណា128 y ដក 2y ណា y ហ្នឹងករណី y ហ្នឹងគេឲ្យធំជាង0ណាឥឡូវយើងបំលែងវាដែរបំលែងដូចគ្នា28ស្មើប៉ុន្មានគុណប៉ុន្មាន128សំទោសអញ្ចឹងស្មើ128គឺស្មើ64គុណ2គុណទៅស្មើ128ដដែលយើងបំលែងនេះដើម្បីឲ្យងាយស្រួលហើយធ្វើម៉េចឲ្យនេះរ៉ាឌីកង់នេះដូចគ្នារ៉ាឌីកង់ណាដូចគ្នាអញ្ចឹងយើងបំលែងមកគឺបាន64គុណនឹង2 2 y មកណាអញ្ចឹង64បញ្ចេញមកបានប៉ុន្មានបាន8ការ៉េ64បាន8ការ៉េ8ការ៉េអញ្ចឹងបញ្ចេញមកបាន5 8 8ឬការ៉េនៃ2 y ណាដកឬការ៉េនៃ 2y y ណា y ដែលអង់គ្លេសថា y ហ្នឹងណាអញ្ចឹងយើងដកកាលណាវាដូចគ្នាអានេះដូចគ្នាហើយអានេះដូចគ្នាហើយយើងដកតែមេគុណទេ8អានេះ1ដែរប៉ុន្តែ1គេមិនដាក់ទេណា8ដក1ប៉ុន្មាន7 7ឬការ៉េនៃ2 y ណាអញ្ចឹងនេះទៀត b ឥឡូវយើងមើល b 5អីគេ5ឬការ៉េនៃ 18x បូក2ឬការ៉េនៃ8 8x ណាយើងបំលែងវាដូចគ្នាដែរ x ករណី x ធំជាង0ដែរឥឡូវយើងស្មើ5អានេះបំលែងមក18ស្មើ9គុណនឹង 2x ណាគុណនឹង 2x គុណទៅស្មើ 18x ដដែលណាអញ្ចឹងបូកអីគេបូក2អានេះ8នេះកន្លៃវាមកណាបាន4គុណនឹង 2x ណាស្មើគេស្មើ15អានេះបញ្ចេញមកបានប៉ុន្មាន9នេះ9បញ្ចេញមកបាន3ដោយសារ9នេះបាន3ការ៉េ9 3ការ៉េណា9នេះគឺ3ការ៉េណាកាលណាការ៉េនេះទោះនឹងសន្ទុះដូចគ្នាបញ្ចេញមកបាន3 3កាលណាបញ្ចេញមកគុណចាំគុណបញ្ចេញមកជាប់គ្នាហ្នឹងបានន័យថាគុណក្នុងគណិតវិទ្យាណាអញ្ចឹង15គុណនឹង3 5គុណនឹង3ស្មើ10 15ឬការ៉េនៃ2 2x ចឹងអានេះបញ្ចេញដែរនេះអានេះក៏បញ្ចេញដែរ4នេះបញ្ចេញមកបានបាន2 2ការ៉េ4នេះ2ការ៉េណា2ការ៉េអញ្ចឹងបញ្ចេញមកបាន2គុណនឹង2 2គុណនឹង2 4 4ឬការ៉េនៃ x អញ្ចឹងហើយកាលណារ៉ាឌីកង់ដូចគ្នាហើយកាត់ឬការ៉េដូចគ្នាទៀតគឺយើងទុកនឹងអានឹងនៅដដែលយើងបូកតែមេគុណទេណាយើងបូកតែមេគុណទេ15បូក4បាន19 19ឬការ៉េនៃ2 2x អញ្ចឹងយើងមើល C មួយទៀត C មួយទៀតក៏មិនខុសពីគ្នាដែរ C អញ្ចឹងយើងមានឫសការ៉េនៃ 8n បូក8បូកឫសការ៉េនៃ2បូក2ណាករណី n ធំជាង0ណា n ហ្នឹងគេឲ្យធំជាង0បើ0វាអត់មានតម្លៃបាទហើយណាអញ្ចឹងឲ្យធំជាង0ណាកាលណា2នេះគុណនឹង0នេះបាទហើយអញ្ចឹងករណីគេឲ្យធំជាង0ណាវិជ្ជមានជាចំនួនវិជ្ជមានអញ្ចឹងយើងមើលទៅឫសការ៉េនៃ 8n បូក8បូកឫសការ៉េនៃ 2n បូក2អញ្ចឹងបំលែងវាដែរបំលែងវាដែរណាអានេះដោយសារនេះយើងទាញ4នេះជាកតាមក4ជាកតាដាក់ជាកតាដោយសារនេះវាមានកតានេះយើងបំលែងទាំងពីរណាយើងបំលែងទាំងពីរយើងដាក់អញ្ចឹងមកណាកាលណាគុណទៅតដែលវិញចានេះ4គុណកតាណា2គុណនឹង n បូក2អញ្ចឹងបើយើងគុណពលាតវាវិញពលាតវាវិញ4គុណនឹង 2n ស្មើ 8n ដល់4គុណនឹង2ស្មើ8វិញណាយើងពលាតវាយើងត្រូវចេះដាក់ជាផលគុណកតាណាក្នុងគណិតវិទ្យាយើងត្រូវចេះដាក់ផលគុណកតាអានេះក៏ដោយក៏មិនខុសគ្នាដែរចឹងអានេះអឺអានេះវា2ដដែលហើយដោយសារវាមាន 2n បូក2ហើយយើងមិនបាច់អឺបំលែងវាទៀតទេដោយសារនេះវាដូចគ្នានេះអានេះក៏ដូចគ្នាដែរបំលែងទៅដូចគ្នាចាអានេះ4 4បញ្ចេញមកបានប៉ុន្មានការ៉េគឺបាន2 2ណា2ការ៉េ2ការ៉េបញ្ចេញមកបាន2 2អានេះទុកនៅដដែលមកណាដោយសារវាដូចគ្នាហើយណាយើងធ្វើម៉េចឲ្យវាដូចគ្នាណាកាលណាអឺរ៉ាឌីកង់ដូចគ្នាឬការ៉េឬការ៉េដូចគ្នាយើងបូកតែមេគុណទេចាអានេះ2 2អានេះមាន1ដែរប៉ុន្តែ1គេមិនដាក់ទេណាគណិតវិទ្យាតិចតិចច្រឡំតិចថា0អត់ទេណាអញ្ចឹង1បូក2បូក1 3 3អឺឬការ៉េនេះទុកនៅដដែលមកឬការ៉េនៃ 2n បូក2 3ឬការ៉េនៃ 2n បូកបូក2ទុកនៅដដែលមកណាគឺជាចំចម្លើយណាអានេះក៏មិនខុសគ្នាដែរ D យើងមើលឬការ៉េនៃ200 2អឺសំទោសទៅជាអង់គ្លេសវិញណាអឺ200 K K ហ្នឹងកាហ្នឹងកាការ៉េណាដក98កាការ៉េណាអញ្ចឹងយើងបំលែងវាដែរអញ្ចឹង200នេះមកបានមកពីអីគេ2គុណនឹង100ណា100 K ការ៉េណា K ការ៉េហ្នឹងអញ្ចឹងដកដកអីគេដក2អានេះ98នេះបាន2គុណនឹងប៉ុន្មានគុណនឹង49 K ការ៉េណាយើងបំលែងវាណាបំលែងមកបំលែងដើម្បីឲ្យរ៉ាឌីកង់ដូចដូចគ្នាករណីបំលែងណាកាលណានេះ100 100 100បានបានការ៉េ100 10ការ៉េ10ការ៉េអានេះការ៉េដែរនេះអានេះក៏ការ៉េអានេះក៏ការ៉េអញ្ចឹងបញ្ចេញមកបានទាំងពីរណាអញ្ចឹងបានចេញមក 10K 10 10កាណា10កាឬការ៉េនៃនៃ2អានេះក៏ដូចគ្នាដែរអញ្ចឹងអានេះការ៉េដែរនេះកានេះការ៉េដែរហើយ7បានបានការ៉េបាន49សំទោស49បានប្រមាណការ៉េគឺបាន7ការ៉េកាលណាសន្ទុះនិងនិទោសដូចគ្នាយើងបញ្ចេញពីរ៉ាឌីកាល់បានបាន7 7 7កាណាឬការ៉េនៃនៃ2កាលណារ៉ាឌីកង់ដូចគ្នាអានេះឬការ៉េអានេះឬការ៉េនៃ2ដូចគ្នាយើងយើងបូកដកតែមេគុណនេះអញ្ចឹង 10k ដក 7k បាន3 3k ណាបាទ 3k ណា 3k ច្រឡំទៅអង់គ្លេសណាធ្លាប់អង់គ្លេសអីអត់អីទេឲ្យតែយើងយល់សំខាន់យើងយល់ណាហៅអក្សរវាមិនបញ្ហាអីទេអក្សរណាអញ្ចឹងបាន 3k អញ្ចឹង10ដក7បាទ 3k ណាអញ្ចឹងដកតែមេគុណមកណាអញ្ញាតទុកនៅដដដែលមកណាអញ្ចឹងយើងមើល e មួយទៀត8ការ៉េឬការ៉េនៃ8ការ៉េឬការ៉េនៃ8សំទោសឬការ៉េនៃ8 x ការ៉េបូកឬ2នៃ x ការ៉េបំលែងវាដែរតើអានេះ2ស្រាប់ហើយយើងមិនបាច់បំលែងទៀតយើងបំលែងតែនេះអញ្ចឹងបំលែងតែនេះទៅអញ្ចឹង8នេះបានប៉ុន្មាន2គុណនឹងនឹង4ណាគុណទៅតដើវិញ8អញ្ចឹងអានេះអានេះអានេះអឺបូកឬការ៉េនៃ 2x ការ៉េណាអញ្ចឹងយើងបញ្ចេញតែនេះមកបញ្ចេញតែ4នេះ4អីគេអូអានេះគេបញ្ចេញ x ដែរអូបញ្ចេញ x ដែរណាដោយសារអីដោយសារវាវាការ៉េហ្នឹងបើយើងចង់ទុក x ការ៉េអញ្ចឹងក៏បានតែបញ្ចេញមកដោយសារការ៉េណាយើងចេញពីរ៉ាឌីកាល់មកចាអានេះបាន2ការ៉េណា2ការ៉េ2ការ៉េបញ្ចេញមក 2ការ៉េ x ការ៉េបញ្ចេញមកបាន2 2x នៅសល់2នេះនៅសល់2នេះនៅក្នុងហ្នឹងណាអញ្ចឹងអានេះបញ្ចេញមកចេះមកសិតអឺអានេះតាមពិតចេះណាឆ្អៀតបន្តិច2គុណនឹង4នេះ2 2ប៉ុន្មាន2កា2ការ៉េ x កា x ការ៉េណាបញ្ចេញអានេះ2ការ៉េនេះហើយ x ការ៉េមកចេញមកបាននេះ 2x ឬការ៉េនៃ2អានេះបញ្ចេញមកបានដែរចេញតែ x មកចេញតែ x មកព្រោះថា x ការ៉េអា2នេះយើងទុកនៅបណ្ដាវាអត់ការ៉េទេអាហ្នឹងនៅស្រាប់ហើយអញ្ចឹងបញ្ចេញតែ x មកបាន x អញ្ចឹងយើងបូកដកតែមេគុណនេះមកណាអានេះឬការ៉េនៃ2ទុកនៅដដាលមកយើងអានេះ 2x បូក x ស្មើ3 3x អានេះ1ដែរប៉ុន្តែ1គេមិនដាក់ណានៅក្នុងគណិតវិទ្យាចាំណាអញ្ចឹងបាន 3x ឬការ៉េនៃ2អញ្ចឹងយើងមើលអានេះមួយទៀតទៅមើលអស់បណ្ដោយទៅរៀនឲ្យអស់បណ្ដោយណា F ប្រតិបត្តិពិសិដ្ឋធ្វើខ្លួនឯងណាប្រតិបត្តិឥឡូវយើងមើល F ឬសំទោស F 2ឬការ៉េនៃម៉ាននៃ 45x គីបដកឬការ៉េនៃ 20x គីបអញ្ចឹងយើងបំលែងនេះគ្នាដែរគេបំលែងដែរណាអញ្ចឹង2នេះ2នេះអីគេ2នេះអឺ45នេះស្មើប៉ុន្មាន5គុណនឹង5 9ណា 9x x គីបដក20នេះស្មើប៉ុន្មានគុណប៉ុន្មានស្មើ5គុណនឹង4គុណនឹង 4x x គីបណាអញ្ចឹងយើងមើលទៀតអាណាត្រូវបញ្ចេញបានអានេះ9អានេះបញ្ចេញបានមួយអានេះដឹងថាបញ្ចេញបានហើយអូអានេះឬការ៉េឬការ៉េយើងមើលមើលយ៉ែឬការ៉េអញ្ចឹងយើងត្រូវត្រូវត្រូវចេះបំបែកអានេះទៀតណាត្រូវចេះបំបែកទៀតហើយចាំមើលបំបែកឲ្យពិសិដ្ឋមើលស្មើនេះអានេះចាំមើល5គុណនឹង9 9ស្មើប៉ុន្មានប៉ុន្មានការ៉េដើម្បីឲ្យបញ្ចេញ9ស្មើ3 3ការ៉េណា9ស្មើ3ការ៉េ x នេះ x គីបនេះយើងបំបែកវាទៀតកន្លែងហ្នឹងតែបានន័យគុណណាយើងមិនបាច់ដាក់ក៏បានដែរយើងគ្រាន់ដាក់ជាប់គ្នាទៅដឹងតែគុណណានេះចេះណា x យើងបំបែកវាដើម្បីបញ្ចេញពីរ៉ាឌីកាល់តមាន x គុណនឹង x អានេះស្វ័យគុណ1គេមិនដាក់ទេណាស្វ័យគុណ1ដល់នេះ x ការ៉េគុណនឹង x ស្មើ x ស្វ័យគុណ3ដដែលណា x គីបដដែលណាដល់នេះយើងបញ្ចេញតែនេះទេយើងបញ្ចេញតែនេះយើងបញ្ចេញ3នេះបញ្ចេញមកបាន3 3x ណាបញ្ចេញមកបាន3 3x នេះអានេះព្រោះអានេះបញ្ចេញបានអានេះបញ្ចេញចេញបានបាន3 3x អញ្ចឹងនៅជាប់ 5x នៅក្នុងរ៉ាឌីកាល់ហ្នឹងអញ្ចឹងស្មើនេះបញ្យល់អាហ្នឹងមួយទៅពិសិដ្ឋយល់ហើយណាអានេះអានេះប្រហែលហើយក្បាលវា2ហើយ2ស្រាប់ហើយអញ្ចឹងបញ្ចេញមកគុណនឹង3ទៀត 3x ទៀតអញ្ចឹង2គុណនឹង 3x ស្មើប៉ុន្មានស្មើ6 6x នេះ 6x នៅ10នាទីទៀតទេពិសិដ្ឋ 6x ឬការ៉េនៃ5 5x មកណានៃ5 5x ណាឬការ៉េនៃ5 5x នេះបញ្ចេញមកបានអញ្ចឹងណានេះអឺបាំងតិចអត់អី10នាទីទៀតអាចរៀនបំបត្តិរ៉ាឌីកាល់មួយទៀតបានណាពិភាបាយណាអញ្ចឹងដកដកអីគេដក2 2x 2x នេះអានេះ4នេះប្រហែលការ៉េ4នេះអានេះក៏បំបែកដែរណា2ការ៉េ2ការ៉េហើយ3នេះ3គីបបានន័យថា x ការ៉េគុណនឹង x ស្មើ3គីបពេញដដាលអញ្ចឹងបញ្ចេញមកបានបានអីគេ 2x នៅជាប់ 5x នេះកាលណា 5x ដូចគ្នានេះរ៉ាឌីកង់ដូចគ្នាណាឬការ៉េដូចគ្នាយើងបូកដកតែមេមេគុណទេអញ្ចឹង 6x ដក 2x ស្មើប៉ុន្មាន4 4x ពិសិដ្ឋកន្លែងហ្នឹងយល់អត់អត់យល់ទេអត់តន់ទៅនៅពយល់ទេណា យល់តាយល់ យល់ហើយ OK ណាឲ្យដឹងជួនកាលយើងមើលកាត់កាត់ព្រោះក្នុងហ្នឹងគេដាក់កាត់កាត់ណាអឺពិសិដ្ឋធ្វើលំហាត់នេះអឺ homework ណា homework អត់អីសប្តាហ៍ក្រោយចាំដាក់ក៏បានស្អែកបើពិសិដ្ឋមានពើអាចធ្វើឲ្យដាក់មកក្នុងក្រុមមកណាចាំជួយកែឲ្យណាអញ្ចឹងពិសិដ្ឋត្រូវចេះបំបែកអានេះធ្វើម៉េចឲ្យរ៉ាឌីកង់ដូចដូចគ្នាណាអញ្ចឹង50ស្មើម៉ានស្មើម៉ានគុណម៉ាន25គុណនឹង2អញ្ចឹងទៅណាអានេះយើងធ្វើម៉េចឲ្យរ៉ាឌីកង់ដូចគ្នា32ស្មើម៉ានគុណម៉ាន16គុណ2អញ្ចឹងទៅអូ2អានេះចាញ់អញ្ចឹង25បានម៉ានការ៉េវាចេញ5មកគុណមកបូកដកតែមេគុណមកកាលណាធ្វើម៉េចឲ្យរ៉ាឌីកង់ដូចគ្នាណាពិសិដ្ឋបំលែងធ្វើម៉េចឲ្យរ៉ាឌីកង់ដូចដូចគ្នាណាអាហ្នឹង homework ណាឥឡូវយើងរៀនតទៀត3.6វិធីបំបត្តិរ៉ាឌីកាល់ពីភាគបែងគេបំបត្តិតែភាគបែងណាជាទូទៅជាទូទៅគេមិនទុកឲ្យចំនួនដែលមានរ៉ាឌីកាល់នៅភាគបែងទេគេអត់ទុកណាបើមានភាគបែងរ៉ាឌីកាល់គេបំបត្តិណាខាងក្រោមនេះជាវិធីបំបត្តិរ៉ាឌីកាល់ពីភាគភាគបែងឥឡូវយើងមើលឧទាហរណ៍ទី1ឬសំទោស3លើឫសការ៉េនៃនៃ2 3ភាគឫសការ៉េនៃនៃ2ក៏បានអានផលធៀបអាហ្នឹងគេហៅផលធៀបផលធៀបហ្នឹងបានន័យថាចែកណាកាលណាឃើញអញ្ចឹងចែកហើយក្នុងគណិតវិទ្យាណាអញ្ចឹង3លើឫសការ៉េនៃ2ជាចំនួនដែលមានរ៉ាឌីកាល់នៅភាគបែងជាហេតុដែលធ្វើឲ្យយើងពិបាកស្គាល់មេគុណរបស់របស់វាណាអញ្ចឹងយើងត្រូវតែបំបំបត្តិណាបំបត្តិអញ្ចឹងក្នុងករណីនេះគេអាចសរសេរនេះឥឡូវគេអាចសរសេរគេឫសការ៉េអឺសំទោសទៅឫសការ៉េ3លើឫសការ៉េនៃ2ស្មើយើងចង់បំបត្តិណាបំបត្តិរ៉ាឌីកាល់ពីភាគបែងណាឥឡូវធ្វើម៉េចឲ្យភាគបែងអត់មានរ៉ាឌីកាល់សុខចិត្តភាគយកឲ្យជាប់រ៉ាឌីកាល់ចោះណាអញ្ចឹងអឺ3អញ្ចឹងបាទលើនេះគុណនឹងឫសការ៉េនៃ2សំទោសអាក្រោមគុណនឹងឫសការ៉េនៃ2អាលើក៏គុណនឹងឫសការ៉េនៃ2ដូចគ្នាណាដើម្បីឲ្យពភាគហ្នឹងវានៅដដែលវាមានតម្លៃនៅដដដែលណាអញ្ចឹងយើងគុណឫសការ៉េនៃ2ដើម្បីអីដើម្បីបំបត្តិរ៉ាឌីកាល់នៃភាគបែងណាអញ្ចឹងយើងមានរូបមន្តរូបមន្តគឺអីគេអញ្ចឹងបើឧទាហរណ៍ a ស្វ័យគុណ n n អញ្ចឹងណាឧទាហរណ៍ទេណាគុណនឹងគុណនឹង b ស្វ័យគុណ n ដូចគ្នាហើយឫសនឹងដូចគ្នាប៉ុន្តែអានេះអានេះយើងដាក់ a ដូចគ្នាដោយសារយើងបំបត្តិណា a ឬការ៉េនៃ n ដូចគ្នាលុបចេញសិនអត់ច្បាស់ល្អឲ្យមើលច្បាស់ n ដូចគ្នាយើងដាក់បញ្ចូលគ្នាបានណាយើងដាក់បញ្ចូលគ្នាចេះណា a គុណនឹង a គុណនឹង a ណាអានេះអានេះមិនបាច់ដាក់ស្វ័យគុណអានេះតាមពិតស្វ័យគុណ1 1 1នេះណាយើងអាចដាក់បញ្ចូលគ្នាបានអញ្ចឹងអានេះនេះដាក់ចេះដាក់ចេះក៏បានដែរយើងមិនបាច់អឺចេះយើងដាក់បញ្ចូលគ្នាបានណាបញ្ចូលគ្នាអញ្ចឹង2គុណនឹង2ប៉ុន្មាន2គុណនឹង2មានន័យថា2ការ៉េអញ្ចឹងឬការ៉េនេះអានេះអានេះដាក់មកបាន2 2ការ៉េណាលោកនេះចេញណា2ការ៉េចេញមកបានប៉ុន្មានបាន2យើងចង់បំបត្តិវាត្រូវគុណវានឹងខ្លួនវាដើម្បីឲ្យការ៉េឬក៏គូបអីចឹងណាដើម្បីបញ្ចេញពីរ៉ាឌីកាល់អញ្ចឹងដើម្បីបញ្ចេញពីរ៉ាឌីកាល់តតលតែសន្ទុះនិងនិទោសដូចដូចគ្នាបានយើងបញ្ចេញពីរ៉ាឌីកាល់បានណាអញ្ចឹងនេះអានេះអានេះ2គុណ2វា4តាមពិត4 2ការ៉េនោះយើងលើកទៅ2ការ៉េ2ការ៉េវាចេញមកបានបាន2ណាបញ្ចេញបំបត្តិយើងចង់បំបត្តិពីរ៉ាឌីកាល់យើងត្រូវគុណនឹងខ្លួនវាអញ្ចឹងដែរណានេះអញ្ចឹងបញ្ចេញមកមកបានហើយអញ្ចឹងនៅចម្លើយប៉ុណ្ណឹងគឺ3ឬការ៉េនៃ2លើ2ជាចំចម្លើយណាអញ្ចឹងទៅយើងធ្វើយ៉ាងនេះទេពយើងស្គាល់3ភាគ2ជាមេគុណណាជាមេគុណណាដល់អញ្ចឹងបានយើងដឹងជាមេជាមេគុណណាអានេះជា ជាប់រ៉ាឌីកាល់ណាអញ្ចឹងយើងមើលមួយទៀតឧទាហរណ៍នេះឬគូបវិញឬគូបណាអញ្ចឹងបើឬគូបយើងត្រូវគុណនឹងអីគេឥឡូវយើងមើលឬគូបឥឡូវអានេះគេគុណនឹងអីគេគេគុណនឹងឬគូបដែរឬគូបដែរណាគុណនឹងគឺគុណធ្វើម៉េចដើម្បីឲ្យលេខនឹងអាចបញ្ចេញបានពីរ៉ាឌីកាល់ចាំណាមិនបើ4គុណនឹង4វា16បើអានេះដាក់4ណាដាក់4 16 16អត់មានគូបអីស្មើ16ទេណាបើគូប2គូបស្មើស្មើប៉ុន្មានស្មើ8 3គូបស្មើ20 27អត់មានទេអញ្ចឹង16អត់មានគូបទេយើងគុណធ្វើម៉េចយកលេខហ្នឹងឲ្យคล้ายទៅជាអាចលើកជាស្វ័យគុណ3បានណាណាជាគូបបានណាបានវាបញ្ចេញពីរ៉ាឌីកាល់បានបើលើកស្វ័យគុណ2បញ្ចេញអត់បានទេដោយសារយើងធ្វើម៉េចរកសន្ទុះនិងនិទោសដូចគ្នាណាអញ្ចឹងយើងគុណនឹងរឹសគូបនៃបើគុណអាក្រោមនេះគុណនឹងរឹសគូបនៃ2អាលើនេះក៏គុណនឹងរឹសគូបនៃ2ដូចគ្នាណាអញ្ចឹងដើម្បីគុណកាលណាមាននិទោសដូចគ្នាយើងគុណតាមលេខណារ៉ាឌីកង់មក3 2ដងបាន6ណាឬគូបនៃ5 6អញ្ចឹងអានេះ4 2ដងបាន8 8ដោយសារអីដោយសារយើងគុណនឹងឬគូបនៃ2ណាអញ្ចឹងអានេះ4 2ដង8 8ស្មើបានគូបគឺ8ហ្នឹងគឺស្មើឬគូបនៃ8ហេតុអីយើងរកគូបដោយសារវាមាននិទោសគូបដែរណាអញ្ចឹងយើងរយដូចគ្នាណាអញ្ចឹងស្មើ2គូបអានេះគូបមកណាកាលណានិទោសនិងសន្ទុះដូចគ្នាយើងបញ្ចេញមកបាន2ណា2អាហ្នឹងមានន័យថា2អានេះបាននេះ1ដែរយើងផ្ដាច់ចេះផ្ដាច់ចេះមកអានេះមាន1ដែរ1គេមិនដាក់ដាក់ទេណាអញ្ចឹងគេផ្ដាច់មកបានឬអីគេ1ភាគ2នៃឬគូបនៃ5 6ណាឥឡូវយើងមើលតទៀតក្នុងករណីដែលភាគបែងមានរ៉ាឌីកាល់2តួវិញឥឡូវ2តួណាគេត្រូវគុណនឹងកន្សំឆ្លាស់ចាំគុណនឹងកន្សំឆ្លាស់វាដើម្បីយករូបមន្តនេះរូបមន្តណាពិសិដ្ឋត្រូវចាំអានេះទី8សមភាពសំខាន់សំខាន់រូបមន្តអញ្ចឹង a ការ៉េដក b ការ៉េគឺស្មើ a ដក b កតា a បូកបូក b ណាកន្សំឆ្លាស់វាអញ្ចឹងកាលណាមាន2តួយើងគុណនឹងកន្សំឆ្លាស់របស់វាណាអញ្ចឹងយើងមានរូបមន្តច្រើនសំខាន់សំខាន់ពិសិដ្ឋត្រូវចងចាំណាឥឡូវយើងមើលឬការ៉េនៃ7ដកដក2អញ្ចឹងកន្សំឆ្លាស់វាគឺអីគេឬការ៉េនៃ7បូក2វិញទៅកន្សំឆ្លាស់វាបូកបាទនេះដកអានោះបូកវិញណាកន្សំឆ្លាស់វាណាអញ្ចឹងយើងឲ្យដឹងដូចនេះអញ្ចឹង2លើឬការ៉េនៃ7ដក2ស្មើគុណមកគុណអាក្រោមប៉ុណ្ណឹងអាលើក៏គុណប៉ុណ្ណឹងដែរដូចគ្នាណាកុំឲ្យខុសអញ្ចឹងស្មើបាន2គុណនឹងឬការ៉េនៃ7បូកបូក2 2កតាឬការ៉េនៃ7បូកបូក2ណាចឹងអាក្រោមនេះក៏គុណប៉ុណ្ណឹងដែរគុណដូចគ្នាគឺគុណកន្សំឆ្លាស់អាក្រោមនេះណាដោយសារនេះដកយើងគុណកន្សំឆ្លាស់វាបូកវិញណាអញ្ចឹងស្មើអីគេឬការ៉េឬឬការ៉េនៃ7ដក2កតាយើងអានកតាបើន័យថាគុណណាដកឬការ៉េនៃ7បូក